អូខេតោះសួស្តីអ្នកទាំងអស់គ្នាសួស្តីមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook និង YouTube ទាំងអស់គ្នាឥឡូវនេះវិលចូលមកកាន់ Channel តោះរៀនរបស់ខ្ញុំសារជាថ្មីទៀតហើយអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូមួយនេះគឺខ្ញុំចែករំលែកតាក់ទងទៅនឹងទូរស័ព្ទខ្ញុំចង់ចែករំលែកអំពីការដំឡើង version ទូរស័ព្ទ iPhone ណាអ្នកទាំងអស់គ្នាអញ្ចឹងអ្នកនរគ្នាដែលគាត់មិនទាន់ចេះតម្លើងអញ្ចឹងគាត់អាចតាមដានវីដេអូខ្ញុំគាត់អាចនឹងចេះតម្លើងវាបានដល់ខ្លួនឯងអញ្ចឹងយើងមិនបាច់ចាំទៅជាងឲ្យជាងតម្លើងទេអញ្ចឹងខ្ញុំសុខចិត្តចែករំលែកបានន័យថាទូរស័ព្ទខ្ញុំគេតម្រូវឲ្យតម្លើង version ដែរដល់ពេលអញ្ចឹងបើខ្ញុំចូលតែតម្លើងហើយខ្ញុំក៏ធ្វើជាវីដេអូហ្មងតែដើម្បីចែករំលែកឲ្យអ្នកនរគ្នាបានចេះបានដឹងដែរអញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងឥឡូវនេះខ្ញុំសូមមើល version ទូរស័ព្ទខ្ញុំសិនអ្នកនរគ្នាអាចមើលនៅលើអេក្រង់ដែរ version ទូរស័ព្ទណាពួកខ្ញុំបានថតសម្រាប់បង្ហាញអ្នកនរគ្នាដែរអញ្ចឹងអ្នកនរគ្នាអញ្ចឹងឥឡូវខ្ញុំសូមចូលទៅមើល version ខ្ញុំសិន version ខ្ញុំចូលទៅ setting បន្តមកទៀតខ្ញុំចូលរកពាក្យ general បន្តមកទៀតខ្ញុំយកពាក្យ about អូខេបន្តមកទៀតនេះគឺកន្លែង version របស់វា software version អញ្ចឹង version 12.4.7 អញ្ចឹងឥឡូវវាឡើងទៅដល់ 12.4.8 ហើយអញ្ចឹង version ទូរស័ព្ទខ្ញុំនេះគឺមក iPhone 6 Plus model គឺបោះUSA LLA ហ្នឹងគឺ USA អញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងសម្រាប់បងប្អូនដែលគាត់មិនទាន់ចេះដំឡើង version អញ្ចឹងមេរៀននេះវីដេអូមួយនេះគឺស្រាយចម្ងល់បានន័យថាគ្រប់ទូរស័ព្ទទាំងអស់អ្នកនរគ្នាធ្វើតាមខ្ញុំឲ្យតែប្រតិបត្តិការដោយ iOS បានន័យថា iPhone អញ្ចឹងអ្នកនរគ្នាអាចមើលវីដេអូនេះគឺទូរស័ព្ទមកអីក៏អាចតម្លើងបានដែរ version វាអញ្ចឹងអូខេតោះឥឡូវនេះកុំឲ្យខាតពេលយូរឥឡូវយើងចូលទៅមើលversion ទូរស័ព្ទនៅ website មួយអញ្ចឹងអ្នកនរគ្នាអញ្ចឹងមុននឹងអ្នកនរគ្នាចាប់ដើមwrite program មានន័យថាតម្លើង version វាអញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាចូលទៅមើល version វាសិនមកអញ្ចឹងឥឡូវខ្ញុំសុំចូលទៅមើល version វាខ្ញុំសុំវាយ website មួយដែលមានឈ្មោះថា ipsw.me កន្លែងនេះគឺជា website របស់ Apple តែម្ដងអញ្ចឹងអ្នកនរគ្នាមួយណាទេនេះចូល website វាហ្មងអូខេអ្នកនរគ្នានេះគឺជា website របស់Apple តែម្ដងអញ្ចឹងនៅកន្លែងនេះគឺជាសិទ្ធិ program បានន័យថាសិទ្ធិ software របស់iPhone បានន័យថាឲ្យតែប្រតិបត្តិការដោយ iOS គឺអ្នកនរគ្នាអាចចូលមក download នៅ software កន្លែងនេះបានអញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើទូរស័ព្ទនេះគឺជា software ទូរស័ព្ទអ្នកដែលប្រើ iPad នេះគឺជា software ខាង iPad អញ្ចឹងអ្នកនរគ្នាប្រើ iPod អានេះ software ខាង iPod អានេះ Apple TV អានេះApple Watch អានេះHomePod អញ្ចឹងសម្រាប់យើងប្រើសម្រាប់ខ្ញុំប្រើ iPhone អញ្ចឹងទូរស័ព្ទធម្មតាអញ្ចឹងខ្ញុំសូមចុចចូលកន្លែងហ្នឹងមកអូខេអញ្ចឹងទូរស័ព្ទរបស់ខ្ញុំហ្នឹងគឺមក iPhone 6 Plus អញ្ចឹងខ្ញុំរើមើលពាក្យiPhone 6 Plus អញ្ចឹងអ្នកនរគ្នាប្រើទូរស័ព្ទមកអីគឺនៅកន្លែងនេះវាមានទាំងអស់អញ្ចឹងអ្នកនរគ្នាវាមាន iPhone SE 2020 iPhone 11 Pro iPhone 11អញ្ចឹងទៅវាមាន iPhone X វាមាន iPhone 8 7ទៅស្អីអ្នកនេះអាចចូលមកមើលកន្លែងហ្នឹងបានអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំប្រើ iPhone 6 Plus នេះគឺជា iPhone 6 Plus បានន័យថា iPhone 6 បូកហ្នឹងគឺ 6 Plus នេះគឺ iPhone 6 ធម្មតាអញ្ចឹងអ្នកនរគ្នាអញ្ចឹងខ្ញុំសូមចុចចូលកន្លែង iPhone 6 Plus បន្តមកទៀតអ្នកនរគ្នានឹងមើលឃើញ version វាតែម្ដងនេះ version វាអញ្ចឹងអ្នកនរគ្នា version វាគឺចេញមក 12.4.8 អញ្ចឹងអ្នកនរគ្នា 12.4.8 អញ្ចឹងខ្ញុំសូមចុចចូលកន្លែង iPhone 6 Plus បន្តមកទៀតអ្នកនរគ្នានឹងមើលឃើញ version វាតែម្ដងនេះ version វាគឺចេញមក 12.4.8 អញ្ចឹងអ្នកនរគ្នា 12.4.8 អញ្ចឹងខ្ញុំសូមចុចចូលកន្លែង iPhone 6 Plus អូខេអញ្ចឹង
8បានន័យថាអញ្ចឹងមុនហ្នឹងដែលខ្ញុំបង្ហាញនៅលើទូនៅលើវីដេអូខ្ញុំហ្នឹងគឺខ្ញុំបានបង្ហាញថា version ខ្ញុំត្រូវមក 12.4.7 អញ្ចឹងប៉ុន្តែឥឡូវនេះវាឡើងដល់ .8 ហើយអញ្ចឹងនេះគឺជាថ្ងៃខែដែលវាចេញនេះគឺថ្ងៃទី15ខែយូឡាយឆ្នាំ2020ហើយទំហំវាគឺមានតែ 2G 96 មេបានថា 2G ជាងអញ្ចឹងនេះគឺជាឈ្មោះរបស់វាអញ្ចឹងអូខេអញ្ចឹងអ្នកនរគ្នាចូលមកដល់កន្លែងហ្នឹងមកអ្នកនរគ្នាចុច down មកនេះចុចលើពាក្យហ្នឹងមកបន្តមកទៀតអ្នកនរគ្នាអូសចំក្រោមនេះគឺជាកន្លែង download វាអូខេយើងចុច down មកអូខេអញ្ចឹងនៅពេលដែលវា down របៀបចេះអ្នកនរគ្នាព្រោះវាពីច្រើនមេអញ្ចឹងខ្ញុំសុំ pass សិនដើម្បីឧទាហរណ៍ថាយើង down មិនទាន់ពេញយើងចង់បិទកុំព្យូទ័រប៉ុន្តែយើងពិបាកមែនទេអញ្ចឹងអ្នកនរគ្នា connect អា download នឹងចូលជាមួយនឹង internet download manager វាងាយស្រួលអូខេអញ្ចឹងឥឡូវអ្នកនឹងបើក internet download manager មកនេះបន្តមកទៀតអ្នកនរគ្នារើសយកកន្លែងoption នេះ option អ្នកនរគ្នារើសយកកន្លែង file type នេះបន្តមកអ្នកនរគ្នាវាយពាក្យឈ្មោះ website ហ្នឹង IPSW អូខេយើងវាយដល់ប៉ុណ្្នឹងបានហើយតមកចុចអូខេតែប៉ុណ្្នឹងមកហើយតមកទៀតយើងចូលទៅ down ទៀតអូខេដោយសារតាខ្ញុំបាន down វាហើយអញ្ចឹងវាចេញមកអញ្ចឹងបែបនេះម្ដងទៀតអញ្ចឹងអ្នកនរគ្នាដោយសារអ៊ីនធឺណិតខ្ញុំវា slow បន្តិចអូខេអញ្ចឹងឥឡូវបើខ្ញុំចង់ down តិចខ្ញុំចុចអូខេអញ្ចឹងหมายថាខ្ញុំ down ហើយអូខេអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នានេះគឺជា file របស់ខ្ញុំដែលខ្ញុំ down ហើយនេះ file វាអូខេអ្នកនរគ្នាអញ្ចឹងនេះគឺជា file iPhone 6 Plus របស់ខ្ញុំដោយសារតែខ្ញុំបាន down វាហើយអញ្ចឹងបានវាចេញជាបែបហ្នឹងអញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចចូលមក down កន្លែងនេះមកឧទាហរណ៍ថាឥឡូវយើងចុចសក់ចុច down ម្ដងទៀតចុះចុចម្ដងទៀតប៉ុន្តែឥឡូវខ្ញុំអត់យកក្រុមនេះខ្ញុំយកអាខាងលើខ្ញុំចុចអូខេអញ្ចឹងអ្នកនរគ្នាចុច down ទៅឧទាហរណ៍ថាឥឡូវខ្ញុំសក់ចុច down ទៀតឥឡូវខ្ញុំផាសវិញសិនទៅដោយសារវាច្រើនមេពេកអញ្ចឹងនៅពេលដែលអ្នកនរគ្នា down មកអ្នកនរគ្នាចូលមើលកន្លែងនេះអញ្ចឹងនេះខាងក្រោមនេះវានឹង down អញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាចង់ down អ្នកនរគ្នាចុច start ទៀតទៅចុចមានកន្លែង start វានេះកន្លែង start នេះចុច start ទៅគឺវាចាប់ដើម down សារជាថ្មីអញ្ចឹងឬក៏អ្នកនរគ្នាចុចលើខាងនេះ mouse ស្ដាំឬក៏ចុចកន្លែងនេះកន្លែងresum download ហ្នឹងមកគឺវា download បន្តទៀតអញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងខ្ញុំបញ្យល់កន្លែងហ្នឹងតែប៉ុណ្្នឹងទេអូខេអញ្ចឹងបន្តមកទៀតនៅពេលដែលយើងបាន file បានថាបាន program iPhone ហើយបន្តមកទៀតយើងត្រូវតែមានកម្មវិធីមួយសម្រាប់ write វាអូខេអញ្ចឹងកម្មវិធីវាគឺជាកម្មវិធី iTunes នេះអូខេអ្នកនរគ្នាយើងមានតែកម្មវិធីមួយហ្នឹងគឺយើងអាចតម្លើង version បានហើយតម្លើង version iPhone របស់យើងបានហើយអញ្ចឹងដើម្បី down វាអ្នកនរគ្នាចូលកន្លែង website របស់នេះដែរមកនេះ website របស់ Apple ដែរមកបន្ទាប់ទៀតអ្នកនរចូលកន្លែង iTunes នេះ iTunes នេះអញ្ចឹងកម្មវិធី Write នេះគឺវាមានឈ្មោះថា iTunes អញ្ចឹងអ្នកនរគ្នាអស់ចំក្រោមមកនេះគឺជាដែលយើងត្រូវ download វាមាន64 bit មាន32 bit តាមប្រភេទកុំព្យូទ័ររបស់អ្នកនរគ្នាដែរអញ្ចឹងអូខេអញ្ចឹងខ្ញុំអ្នកនេះចូលមក down កន្លែងហ្នឹងមកខ្ញុំមានយកតែប៉ុណ្្នឹងទេអ្នក down អ្នកនេះ down ហើយអ្នកនេះអាចចុចតម្លើងវាបានខ្លួនឯងមកគឺវាចេញជាបែបនេះអូខេបន្តមកទៀតឥឡូវខ្ញុំសូមចុចកម្មវិធីហ្នឹងមកតែម្ដងអូខេខ្ញុំចុច agree អ
អូខេបន្តមកទៀតខ្ញុំសុំដោតខ្សែដោយ iPhone ចូលក្នុងកុំព្យូទ័រសិនអ្នកនរគ្នាអូខេអ្នកនរគ្នាអញ្ចឹងនៅពេលដែលវាចេញបែបហ្នឹងអ្នកនរគ្នាមិនបាច់ដោនទៀតទេអ្នកនរគ្នាចុចខ្វែងចេញមកអូខេហើយចុចឡៃឲ្យគ្រីមកតែប៉ុណ្្នឹងអូខេបន្តមកទៀតអ្នកនរគ្នាមើលនៅកន្លែងនេះកន្លែង music នេះទៅទៀតខ្ញុំដោតដោយទូរស័ព្ទចូលទៅវាលោតកន្លែងទូរស័ព្ទកន្លែងនេះអញ្ចឹងខ្ញុំសុំដោតអូខេអ្នកគ្នាបន្តមកទៀតពេលដោតចូលហើយអ្នកនេះចុចវាឲ្យសញ្ញានៅលើទូរស័ព្ទគេដាក់ថា trash និង don't trash អញ្ចឹងអ្នកនេះចុច trash មកអូខេបន្តមកទៀតនៅលើកុំព្យូទ័រអ្នកនេះចុច continue មកបន្តមកទៀតចុចកន្លែង go to នេះអូខេចុច continue ទៀតអូខេអ្នកនរគ្នាអញ្ចឹងយើងអត់មានធ្វើអីទេចុច cancel មកឡើយនេះអត់បញ្ហាទេបន្តមកទៀតអ្នកនរគ្នានឹងឃើញទូរស័ព្ទនៅលើនេះឃើញអត់អញ្ចឹងនេះគឺជាទូរស័ព្ទអញ្ចឹងអ្នកនឹងចុចកន្លែងទូរស័ព្ទហ្នឹងមកអូខេអញ្ចឹងនេះគឺជាsystem របស់ iPhone របស់ខ្ញុំនេះអញ្ចឹងiPhone របស់ខ្ញុំគឺ version វា iOS នេះគឺ 12.4.7 អញ្ចឹងខ្ញុំត្រូវតឡើងដល់ 12.4.8 នេះអញ្ចឹងព្រោះវាឲ្យសញ្ញា update នៅ setting iPhone យើងវាឲ្យសញ្ញាបានថាត្រូវតែ update អញ្ចឹងទី1បើយើង update វាល្អមួយយ៉ាងត្រង់ថាទូរស័ព្ទយើងវាអត់ងាយគាំងវាអត់ងាយឆាប់ខូចអត់ងាយមេរោគអញ្ចឹងអ្នកនរគ្នាអាចតឡើងទៅនៅពេលដែលវាចេញ version មកក្រោយទៀតតឡើងតាមនឹងទៅអញ្ចឹងបើយើងតឡើងឲ្យ version ចុងក្រោយហ្នឹងវាមិនល្អអ្នកនាងអាចតម្លាក់មកក្រោមវិញមកអញ្ចឹងអូខេអ្នកនរគ្នាអញ្ចឹងឥឡូវយើងមានតែប៉ុណ្្នឹងទេអ្នកនាងដោតលុយចូលទូរស័ព្ទហើយគឺវាចេញបែបនេះបន្តមកទៀតអ្នកនរគ្នាចុចកន្លែង update នេះ update ដើម្បី update វាឡើង version 12.4.8 អូខេចុច update មកដើម្បីទៅរើសយក program របស់យើងដែលយើង down មិញហ្នឹងអញ្ចឹងអូខេអ្នកនរគ្នាអូខេអញ្ចឹងនេះគឺជា program បានថា software របស់ iPhone របស់ខ្ញុំអញ្ចឹងខ្ញុំសូមចុចដើម្បីអូខេបន្តមក open អូខេអញ្ចឹងនៅពេលដែលវា load សញ្ញា update ចេះអញ្ចឹងអ្នកនរគ្នាចុច update មកអញ្ចឹងវានឹង auto ដើរខ្លួនឯងហ្មងអូខេអញ្ចឹងអ្នកចុចកន្លែងហ្នឹងមកអូខេបន្តមកទៀតវានៅខាងនេះអ្នកនាងចាំមើលឲ្យវាដើរពេញនៅពេលដែលវាដើរពេញហើយទូរស័ព្ទយើងវាចាប់ផ្ដើមប្រតិបត្តិការទៅលើទូរស័ព្ទម្ដងអូខេអ្នកនរគ្នាអញ្ចឹងអ្នកនាងរងចាំបន្តិចទៅអូខេអ្នកនរគ្នាឥឡូវវាចិត្តពេញហើយនេះពេញលើហើយនៅពេលដែលវាពេញអានឹងហើយវាចាប់ផ្ដើមប្រតិបត្តិការនៅលើទូរស័ព្ទម្ដងអញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងឥឡូវវាកំពុងតែប្រតិបត្តិការនៅលើទូរស័ព្ទផ្ទាល់តែម្ដងអញ្ចឹងអ្នកនរគ្នាត្រូវតែរងចាំឲ្យវាដើរឲ្យពេញនៅលើទូរស័ព្ទរបស់យើងអញ្ចឹងអ្នកនរគ្នាអញ្ចឹងដោយសារតែយប់ហើយខ្ញុំថតកន្លែងហ្នឹងវាអត់កើតឲ្យអ្នកនរគ្នាមើលអញ្ចឹងអូខេអ្នកនរគ្នាឥឡូវកុំឲ្យថាអត់ថតឲ្យអ្នកនរគ្នាមើលឥឡូវខ្ញុំសុំថតមកប៉ុស្តិ៍សិនអូខេអញ្ចឹងឥឡូវខ្ញុំថតហើយអញ្ចឹងអ្នកនរគ្នាមើលនៅលើអេក្រង់កុំព្យូទ័រឬក៏មើលនៅលើវីដេអូហ្នឹងទៅអញ្ចឹងនៅពេលដែលវាដើរចប់បានន័យថាដើរបន្ទាត់ក្រុមអាយរូបផ្លែប៉ោមហ្នឹងបើវាដើរពេញអ្នកនរគ្នាអាចដកបានអញ្ចឹងដកដូចចេញពីទូរស័ព្ទបានន័យថាយើងតឡើងវាហើយអូខេអ្នកនរគ្នាអញ្ចឹងចាំពេលដែលខ្ញុំតឡើង
ឲ្យវាដើរមកដល់ចុងក្រោយហើយមិនទៀតតែខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅលើវីដេអូទៀតអញ្ចឹងណាអូខេអ្នកនរគ្នាឥឡូវនេះវាដើរពេញហើយទូរស័ព្ទយើងវាដើរពេញហើយដល់ពេលវាដើរពេញវាលោតនៅលើនេះតែម្ដងអូខេវាលោតអូខេគេដាក់ថាលឿនពេកវាបានថាវាយើងតម្លើងហើយវាអត់សំខាន់ណាកន្លែងដែលខ្ញុំមកអានមិញទេអញ្ចឹងបានថាយើងបានតម្លើងជោគជ័យ 100% ហើយអញ្ចឹងនៅពេលដែលយើងតម្លើងជោគជ័យ 100% ទូរស័ព្ទវានឹងបិទបើកបានថាវានឹងបើកឡើងមកវិញអូតូខ្លួនឯងអូខេអ្នកនរគ្នាអញ្ចឹងដោយសារតែបានថាយើងតម្លើងហើយអញ្ចឹងអា connect ដែលយើង connect ជាមួយនឹង iTunes មិញហ្នឹងគឺវាបាត់បានថាបាត់ហើយអញ្ចឹងឥឡូវវាកំពុងតែបើកបិទហើយវានឹង connect ចូលជាមួយនឹង iTunes របស់យើងវិញអូខេអ្នកនរគ្នាអូខេអ្នកនរគ្នាឥឡូវនេះយើងបានតម្លើង version ហើយបានន័យថាខ្ញុំបានតម្លើង version ហើយអញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាដើម្បីដឹងថាយើងតម្លើងហើយឬក៏មិនតម្លើងហើយអ្នកនរគ្នាអាចចុចចូលទៅមើល setting បានចង់ដឹងថា version ហ្នឹងវាតម្លើងបាន 100% អត់អញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងខ្ញុំនិយាយកន្លែងនេះបន្តិចបានន័យថានៅពេលដែលយើងគ្រាន់តែ update version គឺកម្មវិធីទូរស័ព្ទរបស់យើងឯកសាររបស់យើងវីដេអូចម្រៀងរបស់យើងទាំងអស់គឺវាមានលុបអីទេបានន័យថាយើងគ្រាន់តែ update ទៅឡើង version ទេយើងមិនមែន write program បានថាយើងមិនមែនឈូសកម្មវិធីចោលទេអញ្ចឹងអ្នកនរគ្នាអូខេចាស់ឥឡូវនេះយើងចូលទៅកាន់ setting ទៅអ្នកនរគ្នាដើម្បីចង់ដឹងវាអូខេបន្តមកទៀតអ្នកនរគ្នារកមកពាក្យ general នេះគឺ general ចុច general មកបន្តមកទៀតអ្នកនរគ្នាមុនដែលយើងមិនទាន់update បានន័យថាកន្លែង software update ហ្នឹងវាលោតលេខ1បានន័យថាវាឲ្យសញ្ញាឲ្យយើងហ្នឹង update ទៅឡើង version តាមគេអញ្ចឹងឥឡូវយើងបាន update តាមគេហើយអញ្ចឹងវាលេងលោតលេខ1ពណ៌ក្រហមឲ្យយើងទៀតហើយអញ្ចឹងតោះឥឡូវទៀតចុចចូលកន្លែង about មកអ្នកនរគ្នាបន្តមកទៀតអ្នកនរគ្នានឹងមើលកន្លែង software version នេះអូខេអ្នកនរគ្នានេះអញ្ចឹង version វាគឺឡើងដល់ 12.4.8 ហើយអញ្ចឹងមុនក្បាលវីដេអូហ្នឹងគឺខ្ញុំបង្ហាញនៅលើអេក្រង់ហើយមែនទេនៅលើវីដេអូខ្ញុំឲ្យថា version វាត្រឹមតែ 12.4.7 ទេដល់ឥឡូវយើងបាន update ឡើងដល់ 12.4.8 ហើយអូខេអ្នកនរគ្នាអូខេអញ្ចឹងអ្នកនរគ្នាខ្ញុំមានប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹងបើអ្នកនរគ្នាមិនទាន់ចេះឬក៏មានចម្ងល់ឬក៏អីអ្នកនរគ្នាអាច comment សួរខាងក្រោមទៅខ្ញុំនឹងជួយ support ប្រាប់អ្នកនរគ្នាបន្តទៀតអញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងលើកក្រោយខ្ញុំនឹងធ្វើជាវីដេអូតាក់ទងនឹងទូរស័ព្ទផ្សេងៗទៀតអញ្ចឹងអ្នកនរគ្នាមិនថា Oppo Huawei ATC Sony គឺខ្ញុំប្រាប់ពីរបៀបក្នុងការដំឡើង version book program នេះមកថាគឺ write program ទាំងអស់អញ្ចឹងអ្នកនរគ្នាចាំបានអ្នកនេះចង់តាមដាន channel ខ្ញុំចង់តាមដានដើម្បីទទួលបាននូវចំណេះទៀតអ្នកអាចចុច subscribe នៅខាងក្រោមវីដេអូរបស់ខ្ញុំមកអូខេបន្តមកទៀតអ្នកចុចយកពាក្យរូបកណ្ដឹងទៅដើម្បីនៅពេលដែលខ្ញុំផុសវីដេអូថ្មីទៀតអ្នកនរគ្នានឹងឃើញមុនគេបងអស់អញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងខ្ញុំមានប៉ុណ្្នឹងទេសម្រាប់វីដេអូមួយនេះសង្ឃឹមថាអ្នកនរគ្នានឹងចេះហើយនឹងយល់បានច្រើនអូខេអញ្ចឹងខ្ញុំសូមជម្រាបលាអរគុណអ្នកនរគ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំអញ្ចឹងបាយបាយជួបគ្នានៅវីដេអូក្រោយទៀត